សេចក្តីអំពាវនាវគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់មានកិត្តិយសសូមគោរពជម្រាបជូនដំណឹងដល់អាយដមលោកជំទាវលោកអុកញ៉ាលោកលោកស្រីអ្នកនាងកញ្ញាមេតាជ្រាបថានៅរាត្រីថ្ងៃសុក្រមួយកើតខែផល្គុនឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី5ខែមេសាឆ្នាំ2019យើងខ្ញុំនឹងមានការរៀបចំប្រារព្ធទិវាសប្បុរសធម៌អបអរសាទរខួបលើកទី156ទិវាពិភពលោកកាកបាទក្រហមអត្តចន្ទក្រហម8ឧសភាក្រោមប្រធានបទខ្ញុំស្រឡាញ់កាកបាទក្រហមកម្ពុជាដើម្បីស្វែងរកមូលនិធិត្រត្រង់សកម្មភាពមនុស្សធម៌របស់សាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់ក្រោមអធិបតីភាពឯកឧត្តមកែវរតនៈនិងលោកជំទាវតំណាងដល់ខ្ពង់ខ្ពស់សម្ដេចកិត្តិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាកន្លងមកឯកឧត្តមលោកអុកញ៉ាលោកជំទាវលោកលោកស្រីអ្នកលេងកញ្ញាបានជួយឧបត្ថម្ភដោយបរិច្ចាគធនធានផ្ទាល់ខ្លួនកម្លាំងកាយចិត្តដល់សប្បុរសធម៌ដើម្បីចូលរួមចំណែកជាមួយនឹងសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់បានយ៉ាងច្រើនសន្ធឹកសន្ធាប់ធ្វើឲ្យយើងខ្ញុំទាំងអស់គ្នាមានមោទនភាពក្រៃលែងឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់ជនរងគ្រោះបានយ៉ាងស័ក្តិសមនិងទាន់ពេលវេលានៅថ្ងៃទី5ខែមេសាឆ្នាំ2019ខាងមុខនេះក្នុងនាមគណៈកិត្តិយសគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់ខ្ញុំសូមឯកឧត្តមលោកអុកញ៉ាលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាអញ្ជើញបន្តការចូលរួមគាំទ្រដល់ចលនាកាកបាទក្រហមឲ្យបានច្រើនកុះករក្នុងពិធីសប្បុរសធម៌ដល់សែនមនោរម្យខាងមុខនេះបើឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាត្រូវការជួយបានអញ្ជើញចូលរួមសូមមកទំនាក់ទំនងនៅទីស្នាក់ការសាខាកាកបាទក្រហមកម្ពុជាខេត្តឬនៅតាមសាលាស្រុកក្រុងទាំង6ក្នុងខេត្តពោធិ៍សាត់រៀងរាល់ម៉ោងធ្វើការចាប់ពីពេលនេះតទៅសូមគោរពជូនពរឯកឧត្តមលោកជំទាវលោកអុកញ៉ាលោកលោកស្រីអ្នកនាងកញ្ញាជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយថ្ងៃអង្គារ600ខែផល្គុនឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ពោធិ៍សាត់ថ្ងៃទី26ខែមីនាឆ្នាំ2019ប្រធានគណៈកម្មាធិការសាខាហត្ថលេខាលង្ត្រាខុយរីដា